វីដេអូនេះដែរខ្ញុំក៏ឆ្លើយតបទៅបងប្អូនទាំងអស់គ្នាក៏បានសុំឲ្យខ្ញុំបាទធ្វើនៅមន់លងទឹកដូងបងប្អូនទាំងអស់គ្នាក៏ដូចជាបាទរបៀបបាទធ្វើជាមួយនឹងទឹកសោះដើម្បីលាបជាមួយនឹងមន់លងទឹកដូងយើងអញ្ចឹងណាហើយសម្រាប់បាទមុខម្ហូបមួយមុខនេះវាប្រកបជាប្លែកសម្រាប់បងប្អូនយើងទាំងអស់គ្នាដែលចូលចិត្តដាក់ជាហ្នឹងហើយបងប្អូនយើងទាំងអស់គ្នាគ្រាន់តែទស្សនានៅវីដេអូមួយនេះហើយខ្ញុំសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាក៏អាចបាទសាក់ធ្វើនៅមុខម្ហូបមួយមុខនេះហូបខ្លួនឯងបានដែរហ្នឹងហើយបើសិនជាមានរសជាតិមិនបងប្អូនយើងទាំងអស់គ្នាកុំភ្លេចបាទជួយខមមិននៅក្រោមវីដេអូនេះម្នាក់មួយផងកុំឲ្យខាតពេលវេលាយូរតោះទៅទស្សនាទាំងអស់គ្នាបាទមន់ដែលខ្ញុំបាទរើសយកមកធ្វើជាមួយនឹងបាទមន់លងទឹកដូងយ៉ាងដែរគឺថាបាទខ្ញុំជ្រើសរើសយកមន់ញីណាបងប្អូនទាំងអស់គ្នាបាទគេហៅថាមន់មេហ្នឹងហើយនេះដែរបាទយើងចាប់ផ្ដើមបាទដាក់មន់យើងឆ្នាំងទាំងមកសម្រាប់បាទទឹកដូងដែលខ្ញុំដាក់ស្ងោរជាមួយនឹងមន់យើងដែរគឺថាបាទខ្ញុំប្រើចំនួន2ផ្លែបាទបាទរបៀបបាទធ្វើនៅបាទមន់លងទឹកដូងក៏ដូចជាបាទទាស្វឹងគឺថារបៀបធ្វើដូចតែគ្នាទេបងប្អូនទាំងអស់គ្នាបាទខុសត្រង់ថាមួយយើងប្រើប៊ីយ៉ាហើយមួយទៀតយើងអត់ប្រើប៊ីយ៉ាហ្នឹងហើយបាទខ្ញុំកំពុងតែបាទបុកគ្រឿងបាទដើម្បីធ្វើជាមួយនឹងទឹកសោះហ្នឹងឯងយើងអាចនិយាយបានថាទឹកសោះចឹងបាទដើម្បីលាបជាមួយនឹងមន់បើសិនជាបងប្អូនយើងទាំងអស់គ្នាបាទអាំងទីយើងអាចលាបជាមួយនឹងទាបាទសាច់គោអីក៏បានដែរអាហ្នឹងស៊ីសងទៅលើបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយខ្ញុំក៏ឆ្លើយតបទៅបងប្អូនយើងទាំងអស់គ្នាក៏តែងតែសុំឲ្យខ្ញុំបាទធ្វើនៅបាទទឹកសោះហ្នឹងបាទគ្រឿងដែលខ្ញុំកំពុងតែបុកហ្នឹងដែរបាទមានតែម្ទេសហើយនឹងខ្ទឹមទេបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយអត់មានគ្រឿងអីក្រៅពីហ្នឹងទេហើយបន្ទាប់ពីខ្ញុំបុកមាត់ហើយបាទខ្ញុំចាប់ដើមបាទដួសគ្រឿងយើងដាក់ចានសិនបាទដើម្បីលាយជាមួយនឹងគ្រឿងយើងបន្ថែមទៀតហើយឥឡូវនេះដែរខ្ញុំចាប់ផ្ដើមបាទដាក់ជាមួយនឹងបាទសាតេចំនួនម៉ាកកញ្ចប់បងប្អូនយើងទាំងអស់គ្នាសម្រាប់សាតេដែរបងប្អូនយើងទាំងអស់គ្នាបាទចង់ប្រើសាតេម៉ាកអីក៏បានដែរហ្នឹងវាអត់សំខាន់ទេបងប្អូនទាំងអស់គ្នាហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមបាទចាក់ជាមួយនឹងប្រេងខ្យងហើយនេះដែរខ្ញុំដាក់ជាមួយនឹងម្សៅស៊ុបបន្ទាប់មកបាទខ្ញុំចាប់ផ្ដើមបាទដាក់ជាមួយនឹងស្ករសក៏ដូចជាបាទប៊ីចេងបន្តិចបងប្អូនទាំងអស់គ្នាក្នុងក្រៅនេះដែរបាទខ្ញុំចាប់ផ្ដើមបាទដាក់ជាមួយនឹងបាទទឹកស៊ីអ៊ីវបន្តិចបងប្អូនទាំងអស់គ្នាបាទដើម្បីឲ្យវាមានក្លិនឈ្ងុយល្អអញ្ចឹងណាហើយយើងចាប់ផ្ដើមបាទច្បល់វារៀងបាទសប់ជាមួយនឹងគ្រឿងយើងបន្តិចសិនហើយនៅបន្តិចទៀតនេះដែរខ្ញុំនឹងចាប់ផ្ដើមបាទចាក់ជាមួយនឹងទឹកស្ងោរមាន់ដែលយើងស្ងោរមាន់ទឹកដូងហ្នឹងបងប្អូនទាំងអស់គ្នាបាទដួសមកវែកពីរវែកមកយកមកលាយជាមួយនឹងគ្រឿងយើងហ្នឹងបាទដើម្បីឲ្យវាមានកាន់តែជាតិអញ្ចឹងណាបាទហើយខ្ញុំចាប់ផ្ដើមបាទដួសបាទជាមួយនឹងទឹកស្ងោរមាន់បាទដាក់ចំនួន2វែកបងប្អូនទាំងអស់គ្នាខ្ញុំបាទដួសដាក់ហើយយើងចាប់ផ្ដើមមកច្បល់វាឲ្យសព្វគ្រឿងគ្នាល្អទៅហើយបងប្អូនយើងភ្លក់ទៅបើសិនជាស្ទើររសជាតិអីបងប្អូនយើងទាំងអស់គ្នាបាទថែមថយទៅតាមហ្នឹងទៅហ្នឹងហើយឥឡូវនេះដែរឃើញថាបាទមន់ស្ងោរជាមួយនឹងទឹកដូងយើងឃើញថាបាទក៏ឆ្អិនហើយបាទយើងចាប់ផ្ដើមបាទអាំងវាម្ដងហ្នឹងហើយសម្រាប់បាទល្ងើភ្លើងដែរបងប្អូនយើងទាំងអស់គ្នាបាទកុំប្រើល្ងើខ្លាំងពេកហ្នឹងហើយដោយសារថាមន់យើងឆ្អិនស្រាប់ហើយហ្នឹងហើយបាទយើងយកមន់យើងបាទយកមកអាំងទៅបាទយើងលាបជាមួយនឹងគ្រឿងយើងដែលយើងបានលាយមិញហ្នឹងគឺថាក្លិនវាបាទឈ្ងុយខ្លាំងមែនទែនបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយបងប្អូនយើងទាំងអស់គ្នាក៏អាចសាកធ្វើនៅមុខម្ហូបបាទមួយមុខនេះហូបខ្លួនឯងផងហ្នឹងហើយបើសិនជាមានបាទរសជាតិបែបម៉េចពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចបាទជួយខមមិននៅក្រោមវីដេអូនេះម្នាក់មួយផងហើយនេះដែរបាទខ្ញុំរវល់ថាលាបវាឲ្យសព្វគ្រឿងល្អបាទរៀងខ្លោចខ្នងបន្តិចហ្នឹងហើយតែអត់អីទេបងប្អូនទាំងអស់គ្នាបាទប៉ុណ្្នឹងគឺថាឆ្ងាញ់ហ្មងហ្នឹងហើយរបៀបបាទធ្វើនៅមន់លងទឹកដូងខ្ញុំក៏មានតែប៉ុណ្្នឹងដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបើសិនជាមានអីបាទខុសឆ្គងត្រង់ណាដែលបងប្អូនយើងទាំងអស់គ្នាបាទមើលទៅវាមិនសមរម្យក៏ដូចជាបាទការនិយាយលេងសើចខ្ញុំបាទមានពេចណាដែលវាមិនសមរម្យខ្ញុំសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីអភ័យទោសខ្ញុំផងហើយក៏អរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនានៅវីដេអូមួយនេះរបៀបបាទធ្វើនៅមន់លងទឹកដូងខ្ញុំឃើញថាក៏ឆ្អិនហើយ 100% ដែរសម្រាប់វីដេអូនេះដែរខ្ញុំក៏សូមពឹងឲ្យបងប្អូនយើងទាំងអស់គ្នាបាទកុំភ្លេចជួយ follow page ក៏ដូចជាបាទជួយ share វីដេអូនេះម្នាក់មួយផងហើយនេះដែរឃើញថាបាទមន់បាទលងទឹកដូងខ្ញុំឃើញថាក៏ឆ្អិនហើយ 100% ដែរជាចុងក្រោយនឹងដែរខ្ញុំបាទ Bendy គ្រប់ជម្រាបលាជួបគ្នានៅវីដេអូថ្មីទៀតអរគុណច្រើន